ប្រសិនបងប្អូនចង់បានអានេះតម្លៃវា 150 ដុល្លារណាបងប្អូនណាអាចចុះបានតិចតួចទៀតបាទហ្នឹងហើយអញ្ចឹងអរគុណណាសម្រាប់វីដេអូថ្ងៃនេះ